listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់ vệt chiu a zì sê ray ជាភាសាខ្មែរ vệt chiu a zì sê ray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក ជាពីរដ្ឋធានី Washington នាងខ្ញុំម៉ៅសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រី ខ្ញុំបាទសនចាររថាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អាន ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ 11 រោចខែបុស្សឆ្នាំរកានុបស័កពុទ្ធសករាជ 2561 ហើយដល់ត្រូវនៅថ្ងៃទី 12 ខែមករាគ្រិស្តសករាជ 2018 ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅ តុលាការព្រហ្មទណ្ឌ ICC បានបណ្ដឹងប្រឆាំងរដ្ឋាភិបាលកម្ពុជាពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអ្នកខ្លំមើលផ្នែកបរិស្ថានសម្ដែងក្តីបារម្ភពីគ្រោះថ្នាក់បរិស្ថានបណ្ដាលមកពីឥទ្ធិពលចិននៅកម្ពុជាតុលាការកំពូលទទួលយកបណ្ដឹងតវ៉ាស្នើសុំនៅក្រៅឃុំរបស់មេធាវីអតីតបុគ្គលិកអាស៊ីសេរីសហគមន៍នៅត្បូងឃ្មុំបារម្ភពីការបាត់បង់ព្រៃសហគមន៍របស់ពួកគេរួមនឹងព័ត៌មានផ្សេងៗទៀតជាបន្តទៅទៀតនេះខ្ញុំបាទសនចាររថាសូមជូនព័ត៌មានពិស្ដាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កាលពីពេលថ្មីៗនេះបានដាក់រដ្ឋាភិបាលកម្ពុជាក្នុងបញ្ជីនៃរឿងក្តីចំនួន 12 ដែលត្រូវពិចារណាស៊ើបអង្កេតមុនគេចំណាត់ការនេះធ្វើឡើងក្រោយពីតុលាការ ICC បានសម្រេចកែប្រែគោលនយោបាយក្នុងការពិនិត្យចំណាត់ថ្នាក់និងអធិភាពនៃរឿងក្តីនៅចំពោះមុខតុលាការអន្តរជាតិនេះដើម្បីពន្លឿនការផ្ដន្ទាទោសជនឧក្រិដ្ឋដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងបទឧក្រិដ្ឋធ្ងន់ធ្ងរដទៃទៀតមេធាវីជនជាតិអាមេរិកលោក Morton Sklar បានប្រាប់អាស៊ីសេរីកាលពីថ្ងៃប្រហោះទី 11 ម្សិលមិញថាចំណាត់ការក្នុងរឿងក្តីដែលលោកនិងលោកមេធាវីជនជាតិអង់គ្លេសលោក Richard Rogers រួមទាំងពលរដ្ឋខ្មែរទូទៅកំពុងរងចាំយុត្តិធម៌នោះកាន់តែលេចរូបរាងច្បាស់ហើយ Hun Sen right now is under most active consideration and careful scrutiny. ឥឡូវនេះលោកហ៊ុនសែនត្រូវតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កំពុងតែយកចិត្តទុកដាក់និងត្រួតពិនិត្យវប្បធម៌នីតិរដ្ឋភាពពេលនេះជិតផុតរលត់ហើយរាល់សកម្មភាពហិង្សាទាំងឡាយដែលលោកហ៊ុនសែនប្រព្រឹត្តដើម្បីបង្ក្រាបមកលើបកប្រឆាំងលើអ្នកតវ៉ានិងប្រជាពលរដ្ឋស្លូតត្រង់ទាំងអស់នេះគឺជាបញ្ហាដែលតុលាការ ICC ចាត់ទុកជាចំណុចអាទិភាពដែលត្រូវចាត់ការលោកហ៊ុនសែនបានរំលោភសិទ្ធិមនុស្សនិងច្បាប់ស្តីពីមនុស្សធម៌អ្វីដែលលោកហ៊ុនសែនកំពុងតែធ្វើសប្តាហ៍ថ្ងៃនេះគឺមិនខុសអ្វីអំពីអំពើឧក្រិដ្ឋដែលមេដឹកនាំប្រជាការផ្សេងទៀតធ្វើនោះទេគាត់ក៏ជៀសមិនរួចពីការកាត់ទោសដោយអ្នកទាំងអស់នោះដែរ លោក Morton Sklar និងលោក Richard Rogers បានដាក់បណ្ដឹងម្នាក់មួយកាលពីឆ្នាំ 2014 បណ្ដឹងលោកហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាពីបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិដោយសារតែការជ្រៀតជ្រែកកិច្ចការសាលាក្តីខ្មែរក្រហមការធ្វើទុកបុកម្នេញលើមន្ត្រីគណៈបកប្រឆាំងការបំផ្លាញធនធានធម្មជាតិនិងការរឹបអូសដីធ្លីដែលមកខំបណ្ដេញប្រជាពលរដ្ឋពីលំនៅឋានជាដើមអាស៊ីសេរីនឹងផ្សាយបទសម្ភាសន៍ទាំងស្រុងជាមួយមេធាវី Morton Sklar នៅក្នុងកម្មវិធីផ្សាយនៅចុងសប្តាហ៍នេះលោកនាងជាទីមេត្រីកម្ពុជានិងចិនកាលពីថ្ងៃប្រហោះទី 11 ម្សិលមិញបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន 19 លើគម្រោងវិនិយោគវិស័យនានានៅកម្ពុជានៅក្នុងកិច្ចព្រមព្រៀងនេះក៏មានកិច្ចព្រមព្រៀងសម្រាប់គម្រោងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនភ្នំពេញខេត្តព្រះសីហនុដែលមានចម្ងាយប្រមាណជាង 200 គីឡូម៉ែត្ររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចន្ទថុលប្រាប់អ្នកសារព័ត៌មានក្រោយជំនួបចុះហត្ថលេខារវាងលោកហ៊ុនសែននិងលោកលីខឺឈៀងថាចិននឹងវិនិយោគចំនួន $2,000 លានសម្រាប់កសាងផ្លូវលបឿនលឿននេះនឹងចាប់ផ្ដើមនៅឆ្នាំ 2018 ដែលប្រើរយៈពេលធ្វើផ្លូវនេះប្រមាណ 44 ខែក្រៅពីនេះភាគីទាំងពីរបានឯកភាពអនុវត្តអនុសារណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការទេសចរឆ្នាំ 2017 ដល់ឆ្នាំ 2020 ឲ្យមានប្រសិទ្ធភាពដើម្បីសម្រេចគោលដៅទេសចរចិនកម្ពុជាចំនួន 2 លាននាក់នៅឆ្នាំ 2020 មន្ត្រីក្រសួងការបរទេសបញ្ជាក់ថាទំហំពាណិជ្ជកម្មកម្ពុជានិងចិននឹងកើនឡើងដល់ $6,000 លាននៅឆ្នាំ 2020 ខាងមុខទោះបីជាមន្ត្រីកម្ពុជានិងចិនបានចុះហត្ថលេខាជាសាធារណៈក៏ដោយក៏ប៉ុន្តែមន្ត្រីទាំងនោះមិនបានបង្ហាប់ទំហំជាទឹកប្រាក់នៅកិច្ចព្រមព្រៀងទាំង 19 នោះទេកិច្ចព្រមព្រៀងកម្ពុជានិងចិនធ្វើឡើងស្របពេលដែលកម្ពុជាកំពុងតែដើរចេញពីសហគមន៍ប្រទេសខាងលិចពលរដ្ឋដែលរស់នៅតាមដងទន្លេមេគង្គ
និងអ្នកខ្លាំមើលផ្នែកបរិស្ថានចាត់ទុកសេចក្តីសម្រេចជាឯកច្ឆន្ទនៃកិច្ចប្រជុំកំពូលមេគង្គឡាងឆានលើកទី2រវាងប្រទេសទាំង6ដែលមានចិនជាសហប្រធានទំនងជាចង់អភិវឌ្ឍទំនប់វារីអគ្គិសនីតាមដងទន្លេមេគង្គក្នុងប្រទេសកម្ពុជាដើម្បីទាញថាមពលអគ្គិសនីជាកត្តាចម្បងពួកគេបារម្ភថាផែនការអភិវឌ្ឍថាមពលអគ្គិសនីក្នុងអាងទន្លេមេគង្គរបស់ចិនគឺផ្ដោតសំខាន់ទៅលើរឿងគោលនយោបាយប្រទេសច្រើនជាងគិតគូរពីផលប៉ះពាល់បរិស្ថានសង្គមនិងជីវភាពប្រជាពលរដ្ឋរាប់លាននាក់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអ្នកខ្លាំមើលបរិស្ថានមើលឃើញថាឥទ្ធិពលនៃការអភិវឌ្ឍរបស់ប្រទេសចិនគឺសហគមន៍មូលដ្ឋានច្រើនទទួលរងគ្រោះនិងមានចំណុចអវិជ្ជមានជាច្រើនព្រោះប្រទេសចិនតែងតែមើលឃើញពីផលប្រយោជន៍ក្នុងប្រទេសរបស់ខ្លួនច្រើនជាងផលប្រយោជន៍របស់ប្រជាពលរដ្ឋមូលដ្ឋានលើសពីនេះទៀតប្រទេសចិនមានការសិក្សាផលប៉ះពាល់លឿនហើយបានចាប់យកការសម្រេចចិត្តរបស់រដ្ឋាភិបាលជាកត្តាសំខាន់ដោយមិនបានគិតពីទំហំប៉ះពាល់សហគមន៍នៅមូលដ្ឋានបើទោះបីជាគោលនយោបាយរបស់ម្ចាស់ប្រទេសនោះបានគៀបសង្កត់ផ្នែកនយោបាយយ៉ាងណាក្តីរីឯភារកិច្ចដោះស្រាយបញ្ហាសំណងនិងផលប៉ះពាល់គឺចិនទុកឲ្យរដ្ឋាភិបាលដោះស្រាយកន្លងទៅការអភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2ទំនប់ដងសាហុងនិងទំនប់សាយ៉ាបូរីរបស់ប្រទេសឡាវបើទោះបីជាផលប៉ះពាល់មានលក្ខណៈធំធេងយ៉ាងណាក្តីក៏ប្រទេសចិននៅតែបន្តការអភិវឌ្ឍរបស់ខ្លួនសកម្មជនបរិស្ថានដែលតែងចុះតាមដានពីដំណើរការសាងសង់ទំនប់វារីអគ្គិសនីដនសាហុងលោកជុំហួតឲ្យដឹងនៅថ្ងៃទី11មករាថារដ្ឋាភិបាល6ប្រទេសដែលជាសមាជិកនៃកិច្ចប្រជុំមេគង្គឡានឆាងមិនបានជជែកបញ្ហាប្រឈមរបស់ពលរដ្ឋដែលទទួលរងផលប៉ះពាល់លើជីវភាពសន្តិសុខស្បៀងសង្គមនិងបំណិនជីវិតនោះទេតែផ្ដោតសំខាន់តែទាញយកប្រយោជន៍ពីទន្លេមកអភិវឌ្ឍលោកថាបច្ចុប្បន្នបញ្ហាប្រឈមមួយចំនួនដែលក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីមិនទាន់ដោះស្រាយចប់និងហាក់មិនទទួលខុសត្រូវរួមមានការផ្ដល់សំណងមិនសមរម្យផលប៉ះពាល់សត្វផ្សោតក្នុងទន្លេមេគង្គដែលជាប្រភពប្រាក់ចំណូលសហគមន៍និងធនធានត្រីធ្លាក់ចុះជាដើមលោកក៏សម្គាល់ថាសំណូមពររបស់ប្រជាជនតាមដងទន្លេមេគង្គដែលចង់ឃើញឲ្យមានការអភិរក្សច្រើនជាងការអភិវឌ្ឍពុំត្រូវបានភាគីពាក់ព័ន្ធយកចិត្តទុកដាក់នោះទេលោកចង់ឲ្យរដ្ឋាភិបាលនៃប្រទេសទាំង6នេះជជែកគ្នាស្វែងរកដំណោះស្រាយរួមនិងទទួលខុសត្រូវពីអនាគតទន្លេមេគង្គព្រមទាំងបើកឱកាសទូលំទូលាយពិភាក្សាជាមួយសហគមន៍តាអភិវឌ្ឍលើអីបាទគឺក្នុងតាប្រជុំទាំងមូលហ្នឹងថាតាប្រជុំហ្នឹងសំដៅទៅលើអភិវឌ្ឍលើគេជាចម្បងជាចាំបាច់ដែលយើងក៏ត្រូវការក្នុងការរស់នៅជីវភាពចាំកាយក៏ដូចជាកែខ្សែឬមួយកម្មផលភាពកិច្ចក្រជននៅតាមដងទន្លេមេគង្គនោះគឺអត់មានក្រុមតានោះគឺអត់មាននិយាយហ្មងថាឥឡូវប្រជាជនគាត់កំពុងតែប៉ះពាល់ទៅដល់ទំនប់ហ្នឹងទំនប់អគ្គិសនីឬមួយបញ្ហាផ្សេងៗដូចជាការបំរែបំរួលទឹកឬមួយការនេសាទថយចុះឬមួយការបាត់បង់ទឹកលិចទៅតាមទន្លេមេគង្គតើរដ្ឋាភិបាលគួរដំណោះស្រាយឲ្យដើម្បីគាត់នោះមានប្រាក់ចំណូលឡើងវិញមានតំបន់ប្រៃលិចទឹកឡើងវិញត្រីកើនឡើងវិញហើយប្រជាជនអាចរក្សាផលប្រថុបប្រៃនៃបានឡើងវិញបងជឿគឺអត់មានពលរដ្ឋរស់នៅតាមដងទន្លេមេគង្គខេត្តស្ទឹងត្រែងលោកសុកវាសនាបារម្ភថាបទពិសោធន៍ផលប៉ះពាល់ជាក់ស្ដែងរបស់ទំនប់វារីអគ្គិសនីសេសានក្រោម2លើពលរដ្ឋប្រមាណ 1000 គ្រួសាររហូតមកទល់ពេលនេះក្រុមហ៊ុនមិនទាន់ដោះស្រាយរួចរាល់នៅឡើយទេហើយបង្កឲ្យពលរដ្ឋជួបការលំបាករួមមានការជម្លៀសពីលំនៅឋានដោយបង្ខំកុមារជាច្រើនបោះបង់ការសិក្សាការកាប់បំផ្លាញព្រៃឈើនិងធនធានធម្មជាតិក្រោមលេសសម្អាតផ្ទៃអាងដើម្បីសាងសង់ទំនប់គឺជាហេតុផលចម្បងនាំឲ្យពលរដ្ឋលែងមានជំនឿចិត្តលើការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនពលរដ្ឋរស់នៅទន្លេមេគង្គខេត្តស្ទឹងត្រែងលោកសុកវាសនាបារម្ភថាបទពិសោធន៍ផលប៉ះពាល់ជាក់ស្ដែងរបស់ទំនប់វារីអគ្គិសនីសេសានក្រោម2លើពលរដ្ឋប្រមាណជាង 1000 គ្រួសាររហូតមកទល់ពេលនេះក្រុមហ៊ុនមិនទាន់ដោះស្រាយរួចរាល់នៅឡើយទេបង្កឲ្យពលរដ្ឋជួបការលំបាករួមមានការជម្លៀសពីលំនៅឋានដោយបង្ខំកុមារជាច្រើនបោះបង់ការសិក្សាការកាប់បំផ្លាញព្រៃឈើនិងធនធានធម្មជាតិក្រោមលេសសម្អាតផ្ទៃអាងដើម្បីសាងសង់ទំនប់ជាដើមគឺជាហេតុផលចម្បងនាំឲ្យពលរដ្ឋលែងមានជំនឿចិត្តលើការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនបាទយើងគួរបារម្ភក្នុងការអភិវឌ្ឍតាមដងទន្លេមេគង្គដោយអត់តម្លាភាពដោយធ្វើទៅមិនបានការសិក្សាស្រាវជ្រាវបានស៊ីជម្រៅដូចជាកន្លងមកថ្មីទៅទំនប់សេសាន2ហ្នឹងគ្រាន់តែជាទំនប់សេសាននៅដៃទន្លេសេសានផងហើយនឹងមានបញ្ហាប៉ះពាល់ច្រើនទម្រាំទៅអភិវឌ្ឍនៅទន្លេមេគង្គទាំងស្រុងទៀត
អញ្ចឹងអាចទន្លេមេគង្គខាងលើយ៉ាងនេះយើងផលប៉ះពាល់ច្រើនបើសិនជាការអភិវឌ្ឍហ្នឹងមិនមានការសិក្សាស្រាវជ្រាវបានដិតដល់និងវិភាគបានដិតដល់អាហ្នឹងយើងព្រួយបារម្ភកាលពីដើមឆ្នាំ2017រដ្ឋាភិបាលបានសម្រេចឲ្យក្រុមហ៊ុន Royal Group របស់លោកអង្ញាកិនមេងចុះធ្វើការសិក្សាពីលទ្ធភាពនៃគម្រោងវារីអគ្គិសនីនិងផលប៉ះពាល់ពីគម្រោងទំនប់វារីអគ្គិសនីនៅដងទន្លេមេគង្គនិងទន្លេសេកុងនៃខេត្តកញ្ចេះនិងខេត្តស្ទឹងត្រែងមន្ត្រីសង្គមស៊ីវិលមើលឃើញថាឥទ្ធិពលនៃការអភិវឌ្ឍថាមពលអគ្គិសនីតាមដងទន្លេមេគង្គរបស់ចិននឹងចាប់យកតួទន្លេមេគង្គដែលជាទន្លេពុះជ្រាបប្រទេសកម្ពុជាជាទិសដៅអភិវឌ្ឍចីរភាពក៏ប៉ុន្តែដំណើរការជាក់ស្ដែងនៃការស្ថាបនាទំនប់វារីអគ្គិសនីនឹងធ្វើឲ្យមច្ឆជាតិនិងជីវៈចម្រុះត្រូវធ្លាក់ចុះនិងខូចខាតចរន្តទឹកប្រែប្រួលខុសប្រក្រតីជាពិសេសបង្កការលំបាកបន្ថែមទៀតដល់ពលរដ្ឋក្នុងការជម្លៀសចេញពីភូមិកំណើតតំបន់ដែលរដ្ឋាភិបាលចុះកិច្ចព្រមព្រៀងឲ្យក្រុមហ៊ុន Royal Group វិនិយោគមាន3ទីតាំងផ្សេងគ្នារួមមានទី1ស្ថិតនៅក្នុងស្រុកសម្បូរខេត្តកញ្ចេះទី2ស្ថិតនៅតំបន់រ៉ាមសានៃស្រុកថាឡាបូរវត្តខេត្តស្ទឹងត្រែងនិងទី3ស្ថិតនៅដងទន្លេសេកុងនៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងអតីតមន្ត្រីសម្របសម្រួលអង្គការបណ្ដាញការពារទន្លេ3និងជាអ្នកឃ្លាំមើលផ្នែកបរិស្ថានលោកមានមើលឃើញថារដ្ឋាភិបាលកម្ពុជាខ្លួនឯងជាអ្នកសម្រេចចិត្តថាគួរសាងសង់ទំនប់វារីអគ្គិសនីឬមិនគួរសាងសង់បើទស្សនៈរបស់ខ្ញុំគិតថាខ្មែរយើងគួរតែរៀបចំផែនការណាមួយឲ្យបានច្បាស់លាស់ហើយល្អហើយចាត់អត្ថិភាពរបស់វាឲ្យបានត្រឹមត្រូវនៅក្នុងការអភិវឌ្ឍនិងការអភិរក្សព្រោះអីតំបន់សក្តានុពលរបស់ស្រុកខ្មែរយើងមានច្រើនវាមិនពិបាកទេហើយឥឡូវរដ្ឋាភិបាលយើងកំពុងតែមើលឃើញទៅលើសក្តានុពលនៃការទាញយកពីធម្មពលបរិមាណនោះទៀតវាកាន់តែប្រសើរយើងមិនចាំបាច់ទៅដល់ថ្នាក់ទឹកទន្លេមេគង្គមួយទាំងមូលធ្វើវារីអីរាំងខ្ទប់បំផ្លាញធនធានធម្មជាតិរបស់ខ្លួនឯងទេអត់ចាំបាច់ទេមន្ត្រីសង្គមស៊ីវិលវារំលាយថាតម្រូវការប្រើប្រាស់ថាមពលអគ្គិសនីក្នុងប្រទេសកម្ពុជាច្រើនបំផុតគឺ 15,000 មេហ្គាវ៉ាត់ថាមពលទាំងនេះអាចទាញបានពីថាមពលខ្យល់ថាមពលកម្ដៅព្រះអាទិត្យនិងថាមពលធ្យូងថ្មជាដើមដោយមិនចាំបាច់សាងសង់ទំនប់វារីអគ្គិសនីនៅលើទន្លេមេគង្គដើម្បីផលិតថាមពលអគ្គិសនីតែមួយមុខនោះទេខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonលោកនាយកទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រតិកម្មទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់គណៈបកសង្គ្រោះជាតិដែលកំពុងស្វាស្វែងរកដំណោះស្រាយនយោបាយនៅក្រៅប្រទេសនោះថាជាក្រមមន្ត្រីនិយមនៅក្រៅប្រទេសលោកសុកអេសានថែមទាំងឌឺដងទៀតថាទោះសេះដោះស្នែងក៏ដោយក៏បកប្រឆាំងមិនអាចចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតជាតិនាពេលខាងមុខបានដែរលោកតាំងសាដារាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រមានគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសថាការបន្តធ្វើសកម្មភាពបែបឧទាមនិយមកាន់តែនាំឲ្យមានពិរុទ្ធភាពធ្ងន់ធ្ងរទៅដែលនឹងត្រូវប្រឈមចំពោះមុខច្បាប់អ្នកនាំពាក្យរូបនេះសរសេរនៅលើប្រព័ន្ធ Telegram នៅថ្ងៃទី11ខែមករាដោយហៅកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាជាកូនឧទាមលោកឌឺដងផ្លែផ្កាទៀតថាកញ្ញាកឹមមនោវិជ្ជាពេលនេះបានតាំងខ្លួនដូចជាប្រធានាធិបតីសហរដ្ឋអាមេរិកនិងនាយករដ្ឋមន្ត្រីជប៉ុនលោកសុកអេសានលើកឡើងទៀតថាដើម្បីដោះបន្ទុកឪពុករបស់ខ្លួនកញ្ញាកឹមមនោវិជ្ជាបានដើរធ្វើសកម្មភាពគ្រប់ទីកន្លែងនៅលើពិភពលោកដូចជាទៅប្រជុំជាមួយនឹងតំណាងអចិន្ត្រៃយ៍អាមេរិកនិងសហភាពអឺរ៉ុបប្រចាំអង្គការសហប្រជាជាតិសូមឲ្យព្យួរអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិសូមឲ្យបិទទីផ្សារទំនិញកម្ពុជាសូមឲ្យរឹតបន្តឹងទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាចូលទឹកដីអាមេរិកជាដើមលោកបន្តថាឥឡូវនេះកូនស្រីរបស់លោកកឹមសុខាបានបន្តជួបមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសសហរដ្ឋអាមេរិកដោយសូមឲ្យគេបន្ថែមទណ្ឌកម្មមកលើរាជរដ្ឋាភិបាលកម្ពុជាឲ្យដាក់ឈ្មោះចំដើម្បីបង្កកទ្រព្យសម្បត្តិដែលកំពុងដាក់តម្កល់នៅបរទេសនិងសូមឲ្យសហរដ្ឋអាមេរិកជប៉ុនកាត់ជំនួយដល់កោជបថែមទៀតលោកអះអាងថាកូនឧទាមនេះនឹងមិនបានសម្រេចមហិច្ឆតារបស់ខ្លួននោះទេប៉ុន្តែកូនស្រីរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាមិនយល់ដូច្នោះទេថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយអាស៊ីសេរីកាលពីថ្ងៃទី10ខែមករាកញ្ញាកឹមមនោវិជ្ជានិយាយថាចំណាត់ការរបស់សហរដ្ឋអាមេរិកមកលើរដ្ឋាភិបាលកម្ពុជាគឺកំពុងតែមានជាបន្តបន្ទាប់ហើយកញ្ញាជឿជាក់ថាសហរដ្ឋអាមេរិកនឹងបង្កកទ្រព្យសម្បត្តិមន្ត្រីជាន់ខ្ពស់របស់លោកហ៊ុនសែនជាងនេះទៅទៀតកញ្ញាកឹមមនោវិជ្ជាសង្ឃឹមថាសម្ព័ន្ធមិត្តអាមេរិកក៏នឹងមានវិធានការជាបន្តទៀតដើម្បីដាក់សម្ពាធមកលើរដ្ឋាភិបាលលោកហ៊ុនសែនសំខាន់គឺយើងឃើញថាសហរដ្ឋអាមេរិកគាត់បានចាត់វិធានការខ្លះមកហើយកន្លងមកហ្នឹងវិធានការជាក់ស្ដែងយើងឃើញថាមានការឈប់
ផ្ដល់ជំនួយទៅដល់កោជបហើយនឹងមានការដាក់បិទទឹកការចំពោះមន្ត្រីរបស់ប្រទេសកម្ពុជាមួយចំនួនហើយពួកគាត់ក៏បានតាមពិតបញ្ជាក់ច្បាស់ជាសាធារណៈហើយនៅក្នុងសេចក្តីថ្លែងការណ៍របស់គាត់ក៏ដូចជាជំនួបរបស់គាត់ជាមួយនឹងរដ្ឋាភិបាលកម្ពុជាផងដែរការទូទាទេចានិយាយច្បាស់ការជាក់លាក់បាទចាថាបើសិនជាស្ថានភាពមិនកែប្រែទេជំហានបន្តនឹងមានចំណាត់ការបន្តនឹងមានហើយកន្លងមកហ្នឹងគឺគេតែងតែទុកពេលដែលជាគេធ្វើមួយជំហានម្ដងដូច្នេះហើយបានជាខ្ញុំបានទៅជួបពួកគាត់ម្សិលមិញហ្នឹងដើម្បីបន្តជំរុញឲ្យគាត់ចាត់វិធានការនៅជំហានបន្តទៀតចំពោះការចោទប្រកាន់របស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលថាកញ្ញាកឹមមនោវត្យាជាកូនឧទាមនោះកញ្ញាកឹមមនោវត្យាបានឆ្លើយតបថាកញ្ញាគ្មានការភ្ញាក់ផ្អើលនោះទេចំពោះការចោទប្រកាន់ទាំងនោះកញ្ញាបន្តថាការចោទប្រកាន់ទាំងនោះគឺកាន់តែបង្ហាញឲ្យសាធារណជនបានដឹងអំពីទង្វើនិងឥរិយាបថរបស់គណៈបកកណ្ដាលអំណាចទៅវិញទេតាក់ទងទៅនឹងការឆ្លើយឆ្លងរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលបន្តវាយប្រហារគណៈបកប្រឆាំងនៅពេលនេះអ្នកវិភាគនយោបាយលោកបណ្ឌិតឡើងម៉ុងហៃបានបង្ហាញការងឿងឆ្ងល់ថាកាលពីប៉ុន្មានថ្ងៃមុនលោកហ៊ុនសែនបានហាម5មន្ត្រីរបស់ខ្លួនមិនឲ្យឆ្លើយឆ្លងជាមួយនឹងគណៈបកប្រឆាំងដែលលោកចោទថាជាក្រុមក្រៅច្បាប់តើហេតុអ្វីបានជាពេលនេះមន្ត្រីរបស់លោកនៅតែឆ្លើយឆ្លងជាមួយក្រុមបកប្រឆាំងទៅវិញនៅប្រទេសកម្ពុជានេះអ្វីដែលយើងមិនស្មានថាអត់កើតមានគឺកើតមានគឺរឿងរំលាយតែគណៈបកសង្គ្រោះចាណាដែលគិតទុកមុនថាគេទៅរំលាយទៅហើយរឿងដែលស្អីទៀតក៏ចឹងដែរក៏អាចកើតមានដែរហើយសម្ភារៈថាអាចកើតមានដូចជាដែលចរន្តទឹកតែទលេសាបម្ដងរវល់ទៅហូរទៅមកខាងទៅមកទិសទៅម្ដងរហូតទៅមកទិសមួយទៀតទៅគណៈការបោះឆ្នោតជ្រើសរើសសមាជិកសភានឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាខាងមុខគណៈបកប្រជាជនកម្ពុជាបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិដោយចោទប្រធានគណៈបកនេះគឺលោកកឹមសុខាថាជាជនក្បត់ជាតិក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកានិងហាមមិនឲ្យមន្ត្រីជាន់ខ្ពស់របស់គណៈបកនេះធ្វើនយោបាយរយៈពេល5ឆ្នាំនៅពេលនេះគណៈបកប្រជាជនកម្ពុជាកំពុងរៀបចំកែរដ្ឋធម្មនុញ្ញដាក់ទោសទណ្ឌដល់ក្រុមបកប្រឆាំងដែលនៅក្រៅប្រទេសជាបន្តទៀតជាងនេះទៅទៀតក្រសួងមហាផ្ទៃក៏បានព្រមានរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលកំពុងធ្វើសកម្មភាពប្រឆាំងរដ្ឋាភិបាលនៅក្រៅប្រទេសថែមទៀតយ៉ាងណាក៏ដោយចុះកញ្ញាកឹមមនោវត្យាអះអាងថាគណៈបកសង្គ្រោះជាតិមិនខ្វល់ចំពោះទង្វើរបស់គណៈបកប្រជាជនកម្ពុជានោះទេហើយថាការរឹតបន្តឹងរបស់គណៈបកកណ្ដាលអំណាចកាន់តែខ្លាំងកាន់តែធ្វើឲ្យបាត់បង់ប្រជាប្រិយភាពទៅវិញខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងស្ដាប់ជាទីមេត្រីលោកសំរស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី11ខែមករាមិនបានចូលខ្លួនទៅបំភ្លឺនៅតុលាការទេក្នុងបណ្ដឹងរបស់ប្រមុខកងទ័ពកម្ពុជាមេធាវីការពារក្តីរបស់លោកសំរស៊ីគឺលោកសំសកុងមានប្រសាសន៍ថាដោយសារតែលោកសំរស៊ីកំពុងមានបេសកកម្មនៅប្រទេសបារាំងដូច្នេះកូនក្តីរបស់លោកបានផ្ទេរសិទ្ធិឲ្យលោកចូលខ្លួនឆ្លើយបំភ្លឺជំនួសប៉ុន្តែតុលាការមិនទទួលយកការសុំផ្ទេរសិទ្ធិឲ្យមេធាវីនោះទេព្រោះថាជារឿងព្រហ្មទណ្ឌលោកបន្តថាមេធាវីដែលមិនដឹងមានតែវីដេអូឃ្លីបដែលយកចេញពីការថ្លែងរបស់លោកសំរស៊ីតាមបណ្ដាញសង្គមនៅគ្មានផុតតាំងអ្វីជាដុំកំភួននៅក្នុងការដាក់បន្ទុកមកលើកូនក្តីរបស់លោកនោះទេលោកសំសកុងថ្លែងថាតុលាការគួរពិចារណាលើបណ្ដឹងបែបនេះក៏មានវិការពីឲ្យអាដាមសំរស៊ីនេះក៏ស្នើសុំទៅខាងតុលាការដើម្បីគប់ពីរឿងនេះដើម្បីសិក្សាហើយនឹងរកផុសតាងដោះបន្ទុកវិញនៅពេលអនាគតតាក់ទងទៅនឹងសំណុំរឿងវាជារឿងធម្មតាទេការបណ្ដឹងវាជាសិទ្ធិរបស់ប្រជាពលរដ្ឋគ្រប់រូបក្នុងការបណ្ដឹងទៅតុលាការប៉ុន្តែអ្វីដែលយើងគួរតែចាប់អារម្មណ៍គឺតុលាការត្រូវតែមានឆន្ទៈសិទ្ធិឬឯករាជ្យភាពក្នុងការសម្រេចថាតើបណ្ដឹងដែលដាក់ទៅតុលាការហ្នឹងតើវាមានផុសតាងឬមិនមានផុសតាងហើយវាចូលទៅក្នុងផ្លូវច្បាប់ណាមួយអត់មានទេតុលាការត្រូវមានទៅប្រឆាំងទៅសិទ្ធិពិសេសនោះគឺសម្រាប់តម្កល់ទៅអធិការឬមិនចោទប្រកាន់តែម្ដងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2017បានចេញនីការកោះអញ្ជើញលោកសំរងស៊ីក្នុងឋានៈជាជនសង្ស័យឲ្យចូលខ្លួនបំភ្លឺនៅតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមករាឆ្នាំ2018ដើម្បីសាកសួរតាមបណ្ដឹងរបស់មេធាវីឈ្មោះវងភក្តីជាមេធាវីតំណាងរបស់អគ្គបញ្ជាការដ្ឋានកងយោធពលខេមរៈភូមិន្ទដែលប្តឹងលោកសំរងស៊ីពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតពាក់ព័ន្ធទៅនឹងរឿងកុំឲ្យកងកម្លាំងប្រដាប់អាវុធស្ដាប់បង្កប់មេកាយដែលត្រូវបានគេចាត់ទុកថាជាការធ្វើខូចទឹកចិត្តកងទ័ពនិងប្រមាថកងទ័ពបទចោទនេះគឺផ្អែកទៅលើសេចក្តីថ្លែងការណ៍របស់លោកសំរងស៊ីកាលពីខែធ្នូឆ្នាំ2017
បន្ទាប់ពីតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅលោកសំរងស៊ីឲ្យចូលគ្រប់បំភ្លឺលោកបានបន្តអំពាវនាវដល់កងកម្លាំងប្រដាប់អាវុធកុំឲ្យស្ដាប់តាមបញ្ជារបស់ជនផ្ដាច់ការប្រសិនបើជនទាំងនោះបញ្ជាបាញ់ប្រហារពលរដ្ឋស្លូតត្រង់ដែលក្រោកទាមទារសេរីភាពនិងលទ្ធិប្រជាធិបតេយ្យឆ្លើយតបទៅនឹងដីកាកោះរបស់លោកស៊ីងសុកព្រះរាជអាជ្ញារងក្រុងភ្នំពេញលោកសំរងស៊ីបានសរសេរនៅលើ Facebook របស់លោកថាលោកនៅតែយល់ឃើញថាកងកម្លាំងប្រដាប់អាវុធរបស់ជាតិមានទូនាទីនិងភារកិច្ចគ្រាន់តែការពីទឹកដីប្រទេសកម្ពុជាក្នុងករណីមានបរទេសឈ្លានពានតែប៉ុណ្ណោះលោកនាងស្ដាប់ជាទីមេត្រីតុលាការកំពូលបានទទួលយកបណ្ដឹងសារទុករបស់មេធាវីការពារក្តីឲ្យអតីតនារីការព័ត៌មានអាស៊ីសេរីនៅសប្តាហ៍នេះលោកកាវ៉ានីមេធាវីការពារក្តីឲ្យលោកអ៊ុនឈិននិងលោកយៀងសុធារិនបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃប្រហោះទី11ខែមករាថាលោកនឹងដាក់ពាក្យការពារក្តីក្នុងសំណុំរឿងនេះនៅតុលាការកំពូលនៅពេលខាងមុខព្រមទាំងដាក់សារណាការពារកូនក្តីទាំងពីររបស់លោកផងដែរកាលពីថ្ងៃទី4ខែមករាលោកកាវ៉ានីបានដាក់ពាក្យប្តឹងសារទុកប្រឆាំងទៅនឹងសារដីការបស់សាលាឧទ្ធរដោយសំណូមពរឲ្យតុលាការកំពូលសម្រេចកាត់ចោលសារដីកាសាលាឧទ្ធរនិងសម្រេចដោះលែងកូនក្តីទាំងពីររបស់លោកឲ្យមានសេរីភាពឡើងវិញលោកមេធាវីបញ្ជាក់ថាមូលហេតុដែលលោកប្តឹងសារទុកនេះដោយសារតែសេចក្តីសម្រេចរបស់សាលាឧទ្ធរផ្ដល់ភាពអយុត្តិធម៌បំផុតសម្រាប់កូនក្តីទាំងពីររបស់លោកដែលលោកមិនអាចទទួលយកបានឡើយអ្នកច្បាប់ជាតិនិងអន្តរជាតិអះអាងថាការចាប់ប្រកាន់ការឃុំខ្លួនអតីតនារីការព័ត៌មានអាស៊ីសេរីជាការចាប់ប្រកាន់គ្មានមូលដ្ឋាននិងអយុត្តិធម៌អតីតនារីការព័ត៌មានអាស៊ីសេរីត្រូវបានតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញចាប់ប្រកាន់ពីបទលួចផលិតព័ត៌មានបញ្ជូនមករដ្ឋធានី Washington តាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខជាប់ពន្ធនាគារពី7ទៅ15ឆ្នាំអ្នកទាំងពីរត្រូវបានចៅក្រមតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017កាលពីថ្ងៃប្រហោះទី11ម្សិលមិញលោកកាវ៉ានីក៏បានទៅជួបកូនក្តីទាំងពីររបស់លោកនៅពន្ធនាគារដើម្បីជម្រាបជូនព័ត៌មានទាំងនេះព្រមទាំងសួរសុខទុក្ខកូនក្តីរបស់លោកផងលោកឲ្យដឹងបន្តថាលោកអ៊ុនឈិននិងលោកយីសុធារិនចង់ស្ដាប់វិទ្យុដើម្បីទទួលបានព័ត៌មានប្រចាំថ្ងៃហើយលោកទាំងពីរក៏បានស្នើទៅមន្ត្រីអនុរិយពន្ធនាគារដោយផ្ទាល់ប៉ុន្តែមន្ត្រីអនុរិយប្រាប់លោកទាំងពីរថាត្រូវស្នើសុំទៅប្រធានពន្ធនាគារជាមុនសិនជាមួយគ្នានេះផងដែរលោកអ៊ុនឈិនក៏ចង់បានមកហាត់ប្រាណបន្ថែមទៀតដោយសារតែបច្ចុប្បន្ននេះមន្ត្រីអនុរិយពន្ធនាគារបានអនុញ្ញាតឲ្យលោកហាត់ប្រាណបានតែ15នាទីប៉ុណ្ណោះក្នុងមួយថ្ងៃហើយមូលហេតុមួយទៀតដោយសារតែសុខភាពរបស់លោកអ៊ុនឈិនចុះខ្សោយរស់នៅក្នុងបន្ទប់តូចណែនចង្អៀតមិនអាចហាត់ប្រាណបានទើបលោកត្រូវការមកហាត់ប្រាណបន្ថែមទៀតដើម្បីសុខភាពមកមុនឡើងវិញលោកកាវ៉ានីនឹងដាក់ពាក្យស្នើសុំនេះទៅប្រធានពន្ធនាគារនៅពេលខាងមុខមកទល់ថ្ងៃសុក្រទី12ខែមករានេះគឺ60ថ្ងៃហើយដែលតុលាការបានឃាត់ខ្លួននិងឃុំខ្លួនអ្នកទាំងពីរប្រជាសហគមន៍នៅឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំបារម្ភថាដីមានចំនួនដែលជាដីសហគមន៍របស់ពួកគាត់ពីមុនមកនឹងធ្លាក់លើដៃរបស់ក្រុមអ្នកមានអំណាចនិងអ្នកមានប្រាក់ជាមិនខានការលើកឡើងនេះដោយសារតែប្រជាសហគមន៍ឃើញមានក្រុមពលរដ្ឋពិសេសអ្នកមានអំណាចនាំកម្លាំងចូលមកកាន់កាប់ដីតំបន់នោះកាន់តែច្រើនបន្ថែមទៀតលោកវ៉ាន់សមេតរាយការណ៍ព័ត៌មាននេះប្រជាសហគមន៍នៅឃុំទន្លូងស្នើសុំឲ្យអាជ្ញាធរជួយដោះស្រាយវិបត្តិដីធ្លីរបស់ពួកគាត់ឲ្យបានឆាប់រហ័សនិងរក្សាដីសហគមន៍ឲ្យនៅជាសម្បត្តិរួមដដែលពួកគាត់យល់ថាការបាត់បង់ដីធ្លីសហគមន៍នៅឃុំទន្លូងមិនត្រឹមតែប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគាត់ប៉ុណ្ណោះទេប៉ុន្តែនឹងបាត់បង់អត្តសញ្ញាណរបស់អ្នកភូមិដែលជាជនជាតិដើមភាគតិចស្ទៀងទៀតផងពលរដ្ឋនៅឃុំទន្លូងសូមមិនបញ្ចេញឈ្មោះមួយរូបរៀបរាប់ថាថ្មីនេះអ្នកភូមិឃើញមានមនុស្សមកពីតំបន់ផ្សេងពិសេសពួកគេមានអត្តសញ្ញាណជាទាហានបាននាំកម្លាំងរបស់ខ្លួនយកកូនស្វាយទៅដាំនៅលើដីមួយចំណែកដែលពួកគាត់កំពុងទាមទារប្រភពរូបនេះបញ្ជាក់ថាដីទំហំប្រមាណ900ហិកតាដែលក្រុមហ៊ុនចំនួន2នៅឃុំទន្លូងប្រគល់ឲ្យពលរដ្ឋនៅភូមិចង្គមទី1ជិត200គ្រួសារគឺមានពលរដ្ឋប្រមាណ20ទៅ30គ្រួសារប៉ុណ្ណោះដែលបានកាន់កាប់ដីមួយផ្នែកតូចក្រៅពីនេះត្រូវបានធ្លាក់ទៅលើដៃឈ្មួញអ្នកមានអំណាចនិងអ្នកមានប្រាក់ព្រមទាំងពលរដ្ឋមកពីតំបន់ផ្សេងទៅវិញគាត់មានការព្រួយបារម្ភថាគាត់នឹងអាចបាត់បង់ដីនឹងទាំងស្រុងបាទដោយសារតែមានព្រំហូរចូលមកពីខាងក្រៅជាពិសេសអ្នកមានអំណាចអ្នកមានលុយហើយធ្វើឲ្យពួកគាត់នឹងមិនមានសង្ឃឹមតទៅមុខទៀតទេដោយសារតែវាបញ្ហាដីធ្លីវាគប់ទៅនឹងអាគេចុះមកវាស់វែងកំណត់បាល់ដីហើយទី1គាត់មិនបានវាស់ដីរបស់គាត់ផងហើយមានអ្នកមកពីក្រៅដែលជាបានវាស់ទៅវិញពលរដ្ឋដដែលលើកឡើងថាដីមានទំនាស់ដែលអាជ្ញាធរបានហាមពួកគាត់ដាច់ខាតមិនឲ្យចូលកាន់កាប់ក្រោមហេតុផលថារងចាំការដោះស្រាយជាមុនប៉ុន្តែក្រុមអ្នកមានប្រាក់និងអ្នកមានអំណាច
លួចចូលកាន់កាប់បានដោយពួកគេជួលគ្រឿងចាក់ទៅឈូសឆាយសម្រាប់ដាំដំណាំតែម្ដងករណីនេះលោកយល់ថាអាចមានការខុបខិតគ្នាពីសំណាក់អាជ្ញាធរមូលដ្ឋានតាក់ទងបញ្ហានេះមេឃុំទន្លូងលោកកុលអានមានប្រសាសន៍នៅថ្ងៃអង្គារទី9មករាថាការវាស់វែងនៅមិនទាន់បញ្ចប់នោះទេព្រោះអាជ្ញាធរកំពុងពិនិត្យក្បាលដីនីមួយៗលោកបន្តថាការងារនេះគណៈកម្មការដោះស្រាយទំនាស់ថ្នាក់ស្រុកជាអ្នកចុះវាស់វែងចំណែកខាងឃុំមិនហ៊ានសម្រេចអ្វីនោះឡើយដោយឡែកការលក់ដូរដីនៅតំបន់នោះវិញអាជ្ញាធរឃុំមិនបានដឹងឮនោះទេមិនទេព្រោះយើងវាស់អត់ទាន់ស្រេចវាស់នឹងគឺការសិក្សានឹងគោលជំនាញខ្ញុំមិនទៅដឹងទេជំនាញខាងគុំបាលគាត់វាស់វែងតាមគាត់កាន់កាប់កាលពីខែកញ្ញាឆ្នាំ2017រាជរដ្ឋាភិបាលបានចេញសេចក្តីជូនដំណឹងឲ្យក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដោយក្នុងនោះរដ្ឋាភិបាលយល់ព្រមផ្ដល់ដីទំហំជិត 2000 ហិកតាទៅឲ្យពលរដ្ឋនៅឃុំទន្លូងនិងឃុំជាំក្រវៀនដែលបានកាន់កាប់ជាលក្ខណៈស្បែកខ្លានិងពលរដ្ឋដែលកាន់កាប់និងដាំដុះជាក់ស្ដែងព្រមទាំងពលរដ្ឋដែលគ្មានដីពិតប្រាកដក្រោមទម្រង់ដីសម្បត្តិសង្គមគិច្ចក៏ប៉ុន្តែមកទល់ពេលបច្ចុប្បន្ននីតិវិធីក្នុងការផ្ដល់ដីជូនពលរដ្ឋនៅមានភាពយឺតយ៉ាវហើយប្រជាសហគមន៍ភាគច្រើនមិនទាន់ទទួលបានដីស្របច្បាប់សម្រាប់បង្កបង្កើនផលនោះទេមន្ត្រីអង្គការសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តត្បូងឃ្មុំលោកលេងសេងហានដែលធ្លាប់បានចុះអង្កេតករណីនេះមានប្រសាសន៍ថាកន្លងមកមានក្រុមឈ្មួញនិងអ្នកមានអំណាចមួយចំនួនរំលោភយកដីរបស់ពលរដ្ឋនៅតំបន់នោះព្រមទាំងដាក់កម្លាំងការពារដីរបស់ពួកគេទៀតផងលោកថាដើម្បីដោះស្រាយករណីនេះអាជ្ញាធរគប្បីស្រាវជ្រាវឲ្យបានច្បាស់លាស់និងអនុវត្តតាមសេចក្តីជូនដំណឹងរបស់រាជរដ្ឋាភិបាលទាំងក្នុងនាមយើងជាសង្គមស៊ីវិលសូមសំណូមពរសូមឲ្យរាជរដ្ឋាភិបាលគួរតែគិតគូរដល់ដីសមូហភាពរបស់ជនជាតិដើមភាគតិចហ្នឹងផ្ដល់ឲ្យពួកគាត់វិញទៅដើម្បីពួកគាត់ធ្វើជាហៅថាទំនៀមទម្លាប់ប្រពៃណីរបស់ពួកគាត់ដូចមុនមន្ត្រីអង្គការដដែលមើលឃើញថាប្រសិនបើវិបត្តិដីធ្លីទាំងនេះអាជ្ញាធរមិនអាចដោះស្រាយបានពលរដ្ឋនឹងជួបបញ្ហាប្រឈមជាច្រើនដូចជាគ្មានដីសម្រាប់បង្កបង្កើនផលច្បាស់លាស់ត្រូវជំពាក់បំណុលធនាគារចំណាក់ស្រុកហើយក្មេងៗនឹងបោះបង់ចោលការសិក្សាជាដើមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington តើស្ថានភាពរស់នៅរបស់អតីតបរដ្ឋបរិយាកីឡាជិត150គ្រួសារជួបបញ្ហាលំបាកអ្វីខ្លះក្រោយដែលត្រូវបានសមត្ថកិច្ចនិងក្រុមហ៊ុន Pan Image បណ្ដេញពួកគេឲ្យទៅរស់នៅភ្នំបាទលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះអាស៊ីសេរីលោកនាងស្ដាប់ជាទីមេត្រីតំណាងប្រជាពលរដ្ឋមកពីស្រុករវៀងខេត្តព្រះវិហារចំនួន56គ្រួសារក្រុងដាក់ញត្តិសុំអន្តរាគមន៍ពីក្រសួងដែនដីក្នុងរឿងដីធ្លីដែលអាជ្ញាធរខុបខិតជាមួយក្រុមហ៊ុនដែលពាក់ព័ន្ធអ្នកមានអំណាចជាខ្នងបង្អែកពលរដ្ឋរស់នៅក្រុមទី6រំដេងភូមិត្រពាំងទន្ទឹមឃុំរំទុំស្រុករវៀងលោកទៅឆេងថ្លែងថានៅថ្ងៃទី12ខែមករាអ្នកភូមិចំនួន5នាក់នឹងទៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីបញ្ហាដីធ្លីរបស់ពួកគាត់ដែលក្រុមហ៊ុន Delcom កម្ពុជារំលោភយកតាំងពីឆ្នាំ2002មកដោយមានការគាំទ្រពីអាជ្ញាធរមូលដ្ឋានហើយក្រុមហ៊ុននេះមានលោកហ៊ីងប៊ុនហៀងដែលជាអគ្គបញ្ជាការរងនៃទីបញ្ជាការដ្ឋានកងអង្គរៈជាខ្នងបង្អែកថែមទៀតលោកបន្តថាកាលពីខែកក្កដាឆ្នាំ2016អាជ្ញាធរភូមិឃុំបានឲ្យប្រជាពលរដ្ឋធ្វើកិច្ចសន្យាដើម្បីមានសិទ្ធិកាន់កាប់ដីធ្លីច្បាស់លាស់តែផ្ទុយទៅវិញនៅពេលដែលពលរដ្ឋផ្តិតមេដៃហើយបែរជាចោទថាប្រជាពលរដ្ឋរស់នៅលើដីក្រុមហ៊ុនទៅវិញបញ្ហានេះលោកថាប្រៀបបាននឹងពលរដ្ឋចាញ់បោកអាជ្ញាធរប្រពន្ធដដែលអះអាងថាពួកគាត់ចំនួន56គ្រួសាររស់នៅលើដីទំនាស់តាំងពីឆ្នាំ1997មកមានឯកសារកាន់កាប់ដីធ្លីនិងមានអាជ្ញាធរទទួលស្គាល់ត្រឹមត្រូវប៉ុន្តែចាប់ពីឆ្នាំ2002មកក្រុមហ៊ុនបានបរបងការដ្ឋានរំលោភយកដីចម្ការរបស់អ្នកភូមិអស់ចំនួន127ហិកតាពលគឺនៅសល់តែ20ហិកតាទៀតប៉ុណ្ណោះដែលពួកគាត់នៅបង្កបង្កើនផលបានបញ្ហានេះបានអូសបន្លាយជាច្រើនឆ្នាំហើយមានការប៉ះទង្គិចរវាងក្រុមហ៊ុននិងពលរដ្ឋជាច្រើនដងនៅពេលដែលពលរដ្ឋចូលទៅធ្វើចម្ការដោយសារខ្វះខាតបញ្ហាជីវភាពចំណែកអាជ្ញាធរវិញបានដាក់កម្លាំងសមត្ថកិច្ចការពារក្រុមហ៊ុននិងគំរាមកំហែងពលរដ្ឋថែមទៀតផងលោកនាងស្ដាប់ជាទីមេត្រីស្ត្រីខ្មែរដែលចាញ់បោកមេខ្យល់ទៅធ្វើការតាមផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីបានវិលមកប្រទេសកម្ពុជាវិញហើយកាលពីថ្ងៃទី11ខែមករាក្រោយពីមានកិច្ចអន្តរាគមន៍ពីក្រសួងកាងារ
លោកស្រីអេងពៅអាយុ36ឆ្នាំជាជនជាតិចាមបានចាញ់បោកក្រុមហ៊ុននាំពលករទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីអស់រយៈពេល13ឆ្នាំដែលមិនទាន់ទទួលបានប្រាក់ឈ្នួលនៅឡើយទេលោកស្រីអេងពៅបានប្រាប់អ្នកសារព័ត៌មាននៅពេលដែលមកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថាលោកស្រីគឺជាស្ត្រីដែលមានភ័ព្វសំណាងជាងគេនៅក្នុងចំណោមស្ត្រីពលករប្រមាណជា100នាក់ផ្សេងទៀតដែលចាញ់បោកក្រុមហ៊ុននាំពលករទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីព្រោះលោកស្រីបានវិលត្រឡប់មកជួបជុំគ្រួសារវិញលោកស្រីរៀបរាប់ថាមុនដំបូងម្ចាស់ផ្ទះបានបើកប្រាក់ខែឲ្យលោកស្រីប៉ុន្តែចាប់ពីពេលនោះមកម្ចាស់ផ្ទះមិនដែលបើកប្រាក់ឈ្នួលឲ្យលោកស្រីនោះទេលោកស្រីប្រាប់ទៀតថាដោយសារស៊ូទ្រាំទៅនឹងការកេងប្រវ័ញ្ចមិនបានលោកស្រីបានសម្រេចចិត្តរត់ចេញពីផ្ទះនិងបានស្វែងរកកិច្ចអន្តរាគមន៍ដើម្បីអាចវិលត្រឡប់មកស្រុកកំណើតវិញបានលោកស្រីអេងពៅបានទៅធ្វើការតាមផ្ទះនៅប្រទេសអារ៉ាប៊ីសាអូឌីកាលពីឆ្នាំ2004ស្ត្រីពលកររូបនេះមានទីតាំងនៅស្រុកឆ្លងខេត្តក្រចេះលោកនាងជាទីមេត្រីអធិការនគរបាលស្រុកស្ទងខេត្តកំពង់ធំបញ្ជាក់ថាករណីចាប់ខ្លួនអតីតជំទប់ទី1ឃុំចំណាក្រៅមកពីគណៈបកសង្គ្រោះជាតិគឺជាករណីបទល្មើសព្រហ្មទណ្ឌពុំមានតាក់ទងទៅនឹងរឿងនយោបាយនោះឡើយការអះអាងនេះគឺក្រោយពេលដែលសមាជិកស្រុកស្ទងចាប់ខ្លួនអតីតមន្ត្រីគណៈបកប្រឆាំងនៅឃុំចំណាម្នាក់កាលពីថ្ងៃទី10ខែមករាពាក់ព័ន្ធទៅនឹងករណីចោរកម្មសមាជិកស្រុកស្ទងខេត្តកំពង់ធំអះអាងថាករណីចាប់ខ្លួនលោកខេងថាដែលជាអតីតជំទប់ទី1គណៈបកសង្គ្រោះជាតិឃុំចំណាក្រោមគឺពាក់ព័ន្ធករណីលួចម៉ូតូគេពីស្រុកជីក្រែងខេត្តសៀមរាបជនសង្ស័យត្រូវបានចាប់បញ្ជូនទៅឲ្យសមាជិកស្រុកជីក្រែងដើម្បីកសាងសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់អធិការនគរបាលស្រុកស្ទងលោកយងសំមានប្រសាសន៍នៅថ្ងៃទី11ខែមករាថាការចាប់ខ្លួនលោកខេងថាគឺធ្វើឡើងកាលពីថ្ងៃទី10ខែមករាលោកថាការចាប់ខ្លួនបុគ្គលនោះដែលមានការស្នើសុំសហការពីអធិការនគរបាលស្រុកជីក្រែងដើម្បីតាមចាប់ខ្លួនអតីតមន្ត្រីគណៈបកប្រឆាំងរូបនោះពាក់ព័ន្ធទៅនឹងសំណុំរឿងលួចម៉ូតូពីស្រុកជីក្រែងហើយរកគេចខ្លួនមកកាន់ស្រុកស្ទងរឿងក្រៅពីនេះលោកមិនទាន់អាចបញ្ជាក់បានទេគឺតតែសាកសួរទៅអធិការស្រុកជីក្រែងផ្ទាល់តែម្ដងប៉ុន្តែលោកអះអាងថាករណីនេះជាបទល្មើសព្រហ្មទណ្ឌគឺមិនមានពាក់ព័ន្ធទៅនឹងរឿងនយោបាយនៅឡើយបាទមិនពាក់ព័ន្ធរឿងនយោបាយអីទេព្រោះគាត់បានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌទេលោកខេងថាបានទទួលតំណែងជាជំទប់ទី1ឃុំចំណាក្រោមគោលតាមមកពីគណៈបកសង្គ្រោះជាតិក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4មិថុនាឆ្នាំ2017ក្រោយពេលដែលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយតាមអំណាចសារក្រមរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017លោកខេងថាបានសម្រេចចិត្តចូលរួមជីវិតនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាហើយទទួលបានតំណែងជាជំទប់ទី1ឃុំចំណាក្រោមដដែលអាស៊ីសេរីបានព្យាយាមតាក់ទងក្រុមគ្រួសារលោកខេងថាជាច្រើនលើកច្រើនសារប៉ុន្តែគ្មានអ្នកទទួលទូរស័ព្ទឡើយនៅថ្ងៃទី11ខែមករាសមាជិកក្រុមប្រឹក្សាស្រុកស្ទងមកពីគណៈបកសង្គ្រោះជាតិថ្លែងសូមមិនបញ្ចេញឈ្មោះលើកឡើងថារឿងនេះខាងលោកមិនអាចសន្និដ្ឋានបានទេដោយសារតែលោកខេងថាបានលាលែងពីគណៈបកសង្គ្រោះជាតិរួចទៅហើយយ៉ាងនេះក្តីលោកស្នើសុំឲ្យសមត្ថកិច្ចស្រាវជ្រាវករណីនេះឲ្យបានច្បាស់ដើម្បីធានាភាពថ្លៃថ្នូរនិងផ្ដល់ភាពយុត្តិធម៌ដល់លោកខេងថាបើសិនជាបុគ្គលនឹងធ្វើខុសគឺត្រូវតែមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់និងផ្ដំជាទោសទៅតាមអ្វីដែលជាកំហុសជាក់ស្ដែងបាទជៀសវាងការមូលបង្កាច់បង្ខូចអ្វីមួយដើម្បីធ្វើឲ្យបុគ្គលនឹងមានការឈឺចាប់មានការបាត់បង់នៅគុណតម្លៃរបស់ខ្លួនបាទលោកមើលឃើញថាក្នុងមួយរយៈពេលចុងក្រោយនេះសកម្មភាពអូសទាញនិងគំរាមកំហែងមន្ត្រីគណៈបកសង្គ្រោះជាតិពីសំណាក់អាជ្ញាធរនិងមន្ត្រីគណៈបកកណ្ដាលអំណាចដើម្បីឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាគឺស្ងប់ស្ងាត់ទៅវិញហើយប្រពន្ធដដែលអះអាងថាក្នុងចំណោមសមាជិកក្រុមប្រឹក្សាឃុំនៅស្រុកស្ទងចំនួន50នាក់គឺមាន10នាក់ដែលបានចោះចូលជាមួយគណៈបកកណ្ដាលអំណាចការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017លទ្ធផលផ្លូវការសម្រាប់នៅខេត្តកំពង់ធំក្នុងចំណោមឃុំសង្កាត់ចំនួន81គឺគណៈបកសង្គ្រោះជាតិឈ្នះដឹកនាំឃុំសង្កាត់បានចំនួន41ហើយគណៈបកប្រជាជនកម្ពុជាឈ្នះបានចំនួន40ឃុំសង្កាត់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017លទ្ធផលផ្លូវការសម្រាប់នៅខេត្តកំពង់ធំក្នុងចំណោមឃុំសង្កាត់ចំនួន81គឺគណៈបកសង្គ្រោះជាតិឈ្នះដឹកនាំឃុំសង្កាត់បានចំនួន41ហើយគណៈបកប្រជាជនកម្ពុជាឈ្នះបានចំនួន40ឃុំសង្កាត់ក្នុងចំណោមមន្ត្រីសមាជិកក្រុមប្រឹក្សាខេត្តស្រុកនិងឃុំសង្កាត់ទូទាំងខេត្តកំពង់ធំគណៈបកសង្គ្រោះជាតិជាង300នាក់គឺមានប្រមាណ70នាក់ដែលបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្រៅពីនោះពួកគាត់រក្សាភាពស្ងៀមស្ងាត់នៅតាមមូលដ្ឋានរៀងៗខ្លួនដោយអ្នកខ្លះធ្វើស្រែចម្ការខ្លះនេសាទនិងខ្លះទៀតប្រកបមុខរបរផ្សេងៗលោកនាងជាទីមេត្រីមន្ទីរសុខាភិបាលខេត្តសៀមរាប
បានជាលិខិតមួយច្បាប់ព្រមានដល់អ្នកលក់លេលាយនៅលើទីផ្សារនិងលក់តាមអនឡាញនានាក្នុងខេត្តសៀមរាបទាំងអស់ថាត្រូវតែបញ្ឈប់ជាបន្ទាន់ក្នុងការដាក់តាំងនិងផ្សព្វផ្សាយចំពោះផលិតផលលេលាយដែលគ្មានប្រភពច្បាស់លាស់គ្មានរូបមន្តច្បាស់លាស់និងគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលមន្ត្រីសុខាភិបាលអះអាងថាខ្លួនបានស្រាវជ្រាវរកឃើញនៅតាមផ្សារនានាក្នុងក្រុងសៀមរាបមានលក់និងចែកចាយប្រភេទលេលាយដោយគ្មានប្រភពច្បាស់លាស់គ្មានរូបមន្តច្បាស់លាស់និងគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលមន្ត្រីសុខាភិបាលបញ្ជាក់ថាផលិតផលគ្មានការអនុញ្ញាតទាំងនោះនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពស្បែកប្រតិកម្មស្បែកហើយក្នុងករណីធ្ងន់ធ្ងរអាចបណ្ដាលឲ្យគ្រោះថ្នាក់ដល់អាយុជីវិតបន្ទាប់ពីចេញលិខិតជូនដំណឹងព្រមាននេះហើយមន្ត្រីមន្ទីរសុខាភិបាលខេត្តសៀមរាបនិងសហការជាមួយសមាជិកពាក់ព័ន្ធនានាដើម្បីចាត់វិធានការរដ្ឋបាលតឹងរឹងតាមច្បាប់ចំពោះអាជីវករដែលនៅតែបន្តលក់លេលីដោយគ្មានការអនុញ្ញាតដើម្បីជៀសវាងគ្រោះថ្នាក់អាជ្ញាធរបានអំពាវនាវដល់អាជីវករជាអ្នកលក់លេទាំងអស់នៅខេត្តសៀមរាបត្រូវចូលរួមសហការជាមួយអាជ្ញាធរដើម្បីបង្ការនិងជៀសវាងឲ្យបានពីឥទ្ធិពលឬផលប៉ះពាល់ពីលេលីដល់សុខភាពប្រជាពលរដ្ឋក្នុងខេត្តសៀមរាបលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទសនចន្ទថាពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារផ្ដោតអំពីអតីតប្រជាប្រដ្ឋបរិយាកេឡាដែលត្រូវបានបណ្ដឹងចេញឲ្យទៅរស់នៅភ្នំបាទដង្ហោយរកជំនួយមនុស្សធម៌ចាអង្គការសង្គមស៊ីវិលនិងសហគមន៍នៅខេត្តកំពតស្នើឲ្យអាជ្ញាធរដោះលែងប្រជាប្រដ្ឋដែលមានទំនាស់ដីធ្លីដែលកំពុងជាប់ឃុំឃាំងហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដារលោកអ្នកស្ដាប់ជាទីមេត្រីអតីតប្រជាប្រដ្ឋបរិយាកេឡាដែលត្រូវបានរដ្ឋាភិបាលនិងក្រុមហ៊ុនផានអេមិចប្រើកម្លាំងសមត្ថកិច្ចទៅឈូសឆាយកំទេចផ្ទះដើម្បីយកដីមកអភិវឌ្ឍនិងបានបណ្ដឹងចេញឲ្យទៅរស់នៅភ្នំបាទក្នុងស្រុកពញាលឺខេត្តកណ្ដាលបន្តអំពីនីវស្វែងរកជំនួយសប្បុរសធម៌ចាពួកគេកំពុងជួបបញ្ហាលំបាកក្នុងជីវភាពរស់នៅកាន់តែដុនដាបទៅដោយសារតែពុំមានត្បៀងអាហារបរិភោគនិងពុំមានការងារធ្វើជាដើមមន្ត្រីអង្គការសិទ្ធិមនុស្សសំណូមពរឲ្យរដ្ឋាភិបាលត្រូវតែគិតគូរទុកលំបាករបស់ពួកគាត់គឺមិនត្រូវយកពួកគាត់ទៅបោះបង់ចោលបែបនេះនោះទេចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ពុស្ដាជំវិញបញ្ហានេះអតីតពលរដ្ឋម្ចាស់ដីនៅតំបន់បូរីកេឡាទាំង140គ្រួសារដែលត្រូវបានក្រុមហ៊ុនផានអ៊ីមិចដឹកទៅចាក់ចោលនៅតំបន់ភ្នំបាទស្ថិតក្នុងភូមិស្រះពោលឃុំផ្សារដែកស្រុកពញាលឺខេត្តកណ្ដាលកាលពីដើមឆ្នាំ2012កន្លងទៅគឺបច្ចុប្បន្នកំពុងធ្លាក់ខ្លួនជាអ្នកសុំទានសុំបាយវត្តបរិភោគនិងខ្លះទៀតរើអេតចាយដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃស្របពេលដែលកន្លែងរស់នៅសពថ្ងៃរបស់ពួកគាត់ស្ថិតនៅទីតាំងដាច់ស្រយាលគ្មានមុខរបរត្រឹមត្រូវគ្មានមន្ទីរពេទ្យគ្មានសាលារៀននិងគ្មានផ្សារជាដើមតំណាងសហគមន៍ភ្នំបាទអ្នកស្រីឃីវឡៃរៀបរាប់ថាមានរយៈពេល6ឆ្នាំហើយស្ថានភាពរស់នៅរបស់ពួកគាត់ហាក់មិនប្រសើរជាងមុននោះទេពលកាន់តែលំបាកពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាពួកគាត់ខំប្រឹងរើបំរាស់ចេញពីទុក្ខសោកនិងស្ដារសេដ្ឋកិច្ចគ្រួសារយ៉ាងណាក្តីជីវភាពហ្នឹងកាន់តែដុនដាបទៅហើយពាក្យនេះក៏ច្រើនគាត់ទៅដល់ថ្នាក់រហូតតែគេអស់អញ្ចឹងអត់នឹងលើកបងគេអូនជីវភាពនេះក៏អត់មានអាហារអីដូចពីមុនមកទៀតដែរនេះគាត់នៅសុំទានដដែលថាគាត់អត់មានលុយរៀនសូត្រហើយពុកម្ដាយគាត់ខ្វះខាតហូបចុកអីអញ្ចឹងទៅគាត់សុំបាក់ពីវិរិយមកគាត់សុំទានតែអញ្ចឹងបាយឲ្យហូបអីពុកម្ដាយគាត់ចឹងណាហើយរហូតដល់មានលក់កាត់សក់កាត់អីលក់ដដែលបើជាប្រប្រងគាត់ទៅធ្វើសំណងពេលខ្លះទៅអ្នកមេការនឹងបោកគាត់ចឹងទៅចម្រើនគាត់ទៅធ្វើទៅបានតម្រៃមួយថ្ងៃ 20000 ពី 30000 ចឹងមកចែកគ្រួសារនេះផងគាត់ចែកចាយទៅជួលផ្ទះផងអីចឹងទៅទឹកភ្លើងគាត់លើខ្លួនគាត់នឹងទៅហូបចុកតាំងម៉ូតូចឹងគាត់អត់មានសល់អីណាអូនចាំថាយើងរកឲ្យថាបានថារកមិនថាអត់ទេណាអូន
ជាប្រាប់140គ្រួសារគាត់ចូលឲ្យពីគិតទៅគ្រួសារទីអូនហ្នឹងគាត់បាត់ជាចោលគាត់ទៅរៀបចាយខ្លះគាត់ទៅរំទៅដប់ខ្លះទៅធ្វើសំឡងខ្លះទៅរត់គិរីអញ្ចឹងខ្លះទៅថៃអីម្លាក់សាប់ហ្នឹងណាអូនពេលដល់ម៉ាឡេអីទៀតណាអូននេះឲ្យទៅបីឈឺក៏ពួកគាត់អត់មានលុយលើដែរគាត់អត់មានលុយនឹងចាក់ហើយឈឺស្លាប់អស់ប្រហែលអ្នកទៀតហើយពីធម្មតាមុននឹងក៏អត់មានលុយកាហ្វេទៅអីណាអូនអស់3អ្នកទៀតហើយអ្នករស់នៅភ្នំបាទសពថ្ងៃរស់នៅពឹងទាំងស្រុងលើជំនួយសប្បុរសធម៌ព្រោះរដ្ឋាភិបាលមិនដែលអើពើចំពោះពួកគាត់ឡើយមិនខុសគ្នាប៉ុន្មានឡើយអ្នកស្រីម្នាក់ទៀតដែលទើបបាត់បង់ម្ដាយដោយសារគ្មានលុយព្យាបាលនោះលើកឡើងថាពួកគាត់រស់នៅវេទនាខ្លាំងដោយម្នាក់ធ្លាក់ខ្លួនជាអ្នកសុំទាននិងសុំបាយវត្តបរិភោគមានវ័យ37ឆ្នាំអ្នកស្រីគង់សំណាងរៀបរាប់តាំងទឹកភ្នែកថាបច្ចុប្បន្ននេះគ្រួសារអ្នកស្រីកំពុងរស់នៅក្រោមផ្ទះអ្នកជិតខាងបន្ទាប់ពីផ្ទះរបស់ខ្លួនដួលរំលំបាត់ទៅអ្នកស្រីថាគ្មានអ្នកណាម្នាក់ចង់ទៅសុំទាននោះទេប៉ុន្តែដោយសារជីវភាពតក្រខ្លាំងពេកទើបកាត់គេកាត់ខ្មាស់បែបនេះខ្ញុំចង់ឲ្យរដ្ឋបាលខ្ញុំជួយខ្លះផងជួយមើលខ្ញុំវេទនាយ៉ាងម៉េចនៅហ្នឹងខ្ញុំកាត់សក់លក់មានលុយឲ្យកូនហូបកូនដើរសុំទានគេខ្ញុំត្រឹមតែកូននេះក៏ខ្ញុំក៏ដើរសុំទានគេលោកខ្ញុំដែរខ្ញុំកាត់សក់លក់អស់ហើយជួយខ្ញុំផងខ្ញុំរងថ្ងៃខ្ញុំវេទនាបើខ្ញុំមានមុខរបរខ្ញុំមិនដោះណាក់ម៉ៃខ្ញុំឈឺនិយាយខ្ញុំឈឺខ្លាំងទេលោកគ្រូប្តីធ្វើសំឡងគេបោកបាក់ជើងខ្ញុំគ្មានលុយមើលប្តីផងគ្មានលុយមើលអីទេខ្ញុំរងថ្ងៃខ្ញុំវេទនាណាខ្ញុំរងថ្ងៃខ្ញុំដើរបោកខោអាវទេខ្ញុំកូនខ្ចីទៀតខ្ញុំយល់ទៅបោកមកទៅអត់ខំនេះឲ្យ10000ទៅមើលទៅថ្ងៃណានេះទៅ4000 5000ហ្នឹងក្មេងៗនៅទីនោះមិនបានទៅរៀនជាប់លាប់ទេដោយសារពួកគេអាណិតម្ដាយក៏ទៅសុំទានដែរដើម្បីបានលុយសម្រាប់ឲ្យម្ដាយទិញអង្ករនិងម្ហូបអាហារថ្ងៃត្រង់របស់ពួកគាត់គឺបានដោយសារកូនទៅយកពីវត្តនៅក្បែរនោះដែលនៅសេសសល់ក្រោយពីព្រះសង្ឃឆាន់រួចនៅក្នុងសហគមន៍ភ្នំបាទនោះផ្ទះរបស់ពលរដ្ឋគឺបិទបាំងដោយសន្លឹកថ្នោតធ្លុះធ្លាយនិងប្រក់ដំបូលស័ង្កសីផុតពីដីប្រហែល2ម៉ែត្រត្រដោយសសរទំហំប៉ុនផ្លូវតែឥឡូវទ្វារផ្ទះជាច្រើនត្រូវបានចាក់សោទុកចោលដោយសារពួកគាត់ឡើងមកធ្វើការនៅភ្នំពេញនៅទីនោះមិនទាន់មានទឹកភ្លើងរបស់រដ្ឋនៅឡើយមានវ័យ77ឆ្នាំលោកយាយនុតជូនរៀបរាប់ទាំងក្តុកក្តួលថាសពថ្ងៃគាត់ចិញ្ចឹមចៅកំព្រា2នាក់ដែលឪពុកម្ដាយស្លាប់ដោយសារជំងឺអេដស៍លោកយាយតែងតែដើរសុំទានភ្ញៀវទេសចរដែលមកកំសាន្តនៅភ្នំព្រះរាជទ្រព្យដើម្បីបានលុយខ្លះចិញ្ចឹមជីវិតនិងឲ្យចៅបានទៅរៀនសូត្រដូចក្មេងដទៃចៅខ្ញុំមានធ្វើការចាត់កក់ឲ្យគេប្រាក់ខែបានទៅជួយហាងពីទៅយកមកគឺខ្ញុំនិយាយផងខ្លាចផ្ទះគេនៅពេញនោះផងហើយខ្ញុំនឹងថ្ងៃសិលឲ្យមកចំចូលទៅសុំទានលើខ្ញុំអត់គ្រប់គ្រាន់ទេលោកគ្រូទេផ្ទះសម្បែងខ្ញុំក៏ដាក់ទុកតិចពីអស់ហើយចាខែភាសាឡើងទឹកលេខក្រំផ្ទះឲ្យទៅត្រឹមឡើងលោកគ្រូទៅវខ្ញុំមិត្តគ្នាសពត្រឹមបាច់យ៉ាងលោកគ្រូចាជួយផ្ទះជួយសម្បែងឬហូបចុកធ្វើផ្ទះទៅសម្បែងឲ្យខ្ញុំមកជួយហូបចុកគ្រប់គ្រាន់ហើយខ្ញុំសូមឲ្យមានលុយចាក់អីខ្ញុំរកទីអីទៅដាក់ចាប់ហួយទៅមុខផ្ទះដែលខ្ញុំទៅណាហួយចឹងទៅឲ្យខ្ញុំលក់ដូរមុខផ្ទះទៅគ្រាន់បានហូបបានចាប់ឲ្យបានលុយទៅបន់ទៅវត្តអីណាលោកគ្រូចំនួនដីធ្លីរវាងប្រជាពលរដ្ឋសហគមន៍បរិយាកាកណ្ដាលទីក្រុងភ្នំពេញជាមួយនឹងក្រុមហ៊ុនផានអ៊ីមិចមានរយៈពេល6ឆ្នាំគត់គិតមកដល់ពេលនេះកាលពីថ្ងៃទី3ខែមករាឆ្នាំ2012ក្រុមហ៊ុនផានអ៊ីមិចនិងអាជ្ញាធរក្រុងភ្នំពេញបានដាក់កម្លាំងសមត្ថកិច្ចនិងសន្តិសុខក្រុមហ៊ុនឲ្យទៅឈូសឆាយផ្ទះប្រជាពលរដ្ឋនៅតំបន់បរិយាកាចំនួន384គ្រួសារអាជ្ញាធរបានដឹកអ្នកបរិយាកាខ្លះទៅទម្លាក់ចោលនៅឯទួលសម្បូរក្នុងខណ្ឌដង្កោក្រុងភ្នំពេញហើយមួយចំនួនទៀតដឹកទៅដាក់នៅតំបន់ភ្នំបាទក្នុងស្រុកពញាឮខេត្តកណ្ដាលដែលមានចម្ងាយប្រមាណ40គីឡូម៉ែត្រពីក្រុងភ្នំពេញដោយអ្នកខ្លះបានទទួលសំណងដី4ម៉ែត្រគុណ5ម៉ែត្រអ្នកសហគមន៍ភ្នំបាទតែងតែទាមទាររដ្ឋាភិបាលនិងក្រុមហ៊ុនចំនួន2ចំណុចគឺទី1ចង់បានផ្ទះរស់នៅភូមិបណ្ដងមួយបន្ទប់និងប្រាក់ចំនួន$5000ទី2បើសិនបើឲ្យគាត់រស់នៅក្នុងសហគមន៍ភ្នំបាទដដែលពួកគាត់ទាមទារសំណង$10000ក្រៅពីនោះពួកគាត់ក៏ចង់ឲ្យរដ្ឋាភិបាលបង្កើតឲ្យមានសាលារៀនមន្ទីរពេទ្យមជ្ឈមណ្ឌលសុខភាពនិងផ្សារនៅសហគមន៍ភ្នំបាទដែរទោះជាយ៉ាងណាក្តីក្រុមហ៊ុននិងសាលាក្រុងភ្នំពេញតែងតែច្រានចោលការទទួលខុសត្រូវនេះនៅពេលដែលអាស៊ីសេរីសូមការឆ្លើយតបគ្រប់ពេលមន្ត្រីសម្របសម្រួលគម្រោងកំណែទម្រង់ដីធ្លីនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថារដ្ឋាភិបាលនិងក្រុមហ៊ុនត្រូវតែគិតគូរទុកលំបាករបស់ពួកគាត់តទៅទៀតគឺមិនមែនយកពួកគាត់ទៅបោះចោលបែបនោះឡើយលោកបន្តថាក្នុងពេលដែលអាជ្ញាធរដឹកពួកគាត់ទៅទុកនៅភ្នំបាទនោះគឺក្រុមហ៊ុនបានផ្ដល់តែតង់និងម្ហូបអាហារតិចតួចប៉ុណ្ណោះ
ប៉ុន្តែពួកគាត់បានសន្យាថានឹងកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីឲ្យពលរដ្ឋរស់នៅសមរម្យប៉ុន្តែមកដល់ពេលនេះរដ្ឋាភិបាលនិងក្រុមហ៊ុនពុំបានគោរពតាមការសន្យាឡើយគាត់ទាមទារថាសូមឲ្យសាលារាជធានីភ្នំពេញឬក៏ក្រុមហ៊ុនហ្នឹងគោរពពាក្យសន្យាជាមួយគាត់ថាធ្វើហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍមានសាលារៀនមានមន្ទីរពេទ្យមានទីផ្សារអីដើម្បីឲ្យគាត់មានជីវភាពរស់នៅរបស់វិញអាហ្នឹងវាជាសិទ្ធិរបស់គាត់គឺជាការត្រឹមត្រូវដែលគាត់ទាមទារយ៉ាងហ្នឹងក្រុមអតីតអ្នកបរិយាកីឡាទាំងនោះថាទុកលំបាករបស់ពួកគាត់រាល់ថ្ងៃគឺផ្ដើមចេញពីការអភិវឌ្ឍដែលគ្មានយុត្តិធម៌មិនមានតម្លាភាពនិងការអភិវឌ្ឍដែលគ្មានការទទួលខុសត្រូវពីរដ្ឋាភិបាលដែលធ្វើឲ្យពួកគាត់បាត់បង់ផ្ទះសម្បែងគ្រួសារនិងមុខរបរការបន្តលើកដៃដង្ហើយរកជំនួយសង្គ្រោះជីវិតពីសប្បុរសជននេះគឺព្រោះតែពួកគាត់គ្មានសង្ឃឹមថារដ្ឋាភិបាលនឹងយកចិត្តទុកដាក់ចំពោះពួកគាត់ដោយសារតែកន្លងមកទោះបីពួកគាត់ស្នើសុំនិងធ្វើបាតកម្មយ៉ាងណាក្តីគឺគ្មានឡើយដំណោះស្រាយមានតែត្រូវអាជ្ញាធរជាពិសេសក្រុមសន្តិសុខក្រុងភ្នំពេញចាប់វាយធាក់និងគំរាមកំហែងចាប់ដាក់ពន្ធនាគារថែមទៀតខ្ញុំបាទជិតចំណានអាស៊ីសេរី Washingtonចាលោកនាងជាទីមេត្រីនៅឯខេត្តកំពតឯនោះវិញអង្គការសង្គមស៊ីវិលនិងសហគមន៍ដែលមានដំណត់ដីធ្លីស្នើសុំអាជ្ញាធរនិងតុលាការខេត្តនេះដោះលែងប្រជាពលរដ្ឋចំនួន5នាក់ដែលកំពុងជាប់ឃុំដោយសារតែដំណត់ដីធ្លីជាមួយនឹងក្រុមហ៊ុនឯកជននិងឈ្មួញទិញដីពួកគាត់យល់ឃើញថាអាជ្ញាធរគួរតែដោះស្រាយបញ្ចប់ដំណត់ដីធ្លីរបស់ប្រជាពលរដ្ឋជាមួយនឹងក្រុមអ្នកមានលុយអ្នកមានអំណាចទាំងនោះដើម្បីកុំឲ្យបញ្ហានេះត្រូវអូសបន្លាយតទៅមុខទៀតចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់នាងខ្ញុំអំពីបញ្ហាទំនាស់ដីធ្លីនេះការអំពាវនាវរបស់អង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងសហគមន៍នេះធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋ5នាក់ដែលបានចេញមុខតវ៉ារឿងដីធ្លីត្រូវបន្តជាប់ឃុំក្នុងពន្ធនាគារខេត្តកំពតមន្ត្រីស៊ើបអង្កេតសមាគមអាតហុកខេត្តកំពតលោកហេងភរៈយល់ឃើញថាការបន្តឃុំខ្លួនពលរដ្ឋដែលមានទំនាស់ដីធ្លីទាំង5នាក់នោះគឺជារឿងអយុត្តិធម៌ធ្ងន់ធ្ងរដោយសារតែពួកគាត់រងគ្រោះបាត់បង់ដីធ្លីហើយត្រូវអ្នកមានលុយមានអំណាចបង្វែរសំណុំរឿងទៅជារឿងព្រហ្មទណ្ឌធ្វើឲ្យពួកគាត់ត្រូវជាប់ទោសទណ្ឌមួយកម្រិតទៀតចាត់លោកបន្តថាអាជ្ញាធរគួរតែដោះស្រាយរឿងរ៉ាវទាំងឡាយដែលមានដើមចមចេញពីវិវាទដីធ្លីជាមុនសិនមុននឹងឈានដល់ការដោះស្រាយរឿងព្រហ្មទណ្ឌពីព្រោះថាបើដោះស្រាយរឿងព្រហ្មទណ្ឌមុនពលរដ្ឋរងគ្រោះដីធ្លីនិងរងគ្រោះទ្វេដងកាលណាអាជ្ញាធរមកដោះស្រាយសំណុំរឿងព្រហ្មទណ្ឌមុនសំណុំរឿងរដ្ឋវេនេះនោះមានន័យថាជនរងគ្រោះនឹងរងគ្រោះហើយសារសំណុំរឿងដីធ្លីដូចជាករណីការឃុំខ្លួនមនុស្សទាំង5នាក់នេះចឹងហើយសូមឲ្យអាជ្ញាធរវិការអនុវត្តទៅតាមអ្វីដែលជាការណែនាំរបស់រាជរដ្ឋាភិបាលស្វែងរកដំណោះស្រាយរឿងរដ្ឋវេនេះជូនប្រជាពលរដ្ឋឲ្យបានយុត្តិធម៌ជូនពួកគាត់កាលពីខែសីហានិងចុងខែតុលាឆ្នាំ2017កន្លងទៅអាជ្ញាធរខេត្តកំពតបានចាប់ខ្លួនប្រជាពលរដ្ឋចំនួន5នាក់នៅស្រុកឈូកពាក់ព័ន្ធនឹងទំនាស់ដីធ្លី2ដាច់ដោយឡែកពីគ្នាករណីទី1អាជ្ញាធរចាប់ខ្លួនមនុស្សចំនួន4នាក់ក្នុងករណីវិវាទដីធ្លីរវាងប្រជាពលរដ្ឋនៅឃុំដេជោអភិវឌ្ឍដែលឈានដល់ការប្រាអំពើហិង្សាជាមួយនឹងក្រុមហ៊ុនFirst Biotech Agricultural របស់អ្នកស្រីច័ន្ទសុធាដែលជាអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាចាមនុស្សចំនួន4នាក់ដែលត្រូវបានចាប់ខ្លួននោះមានឈ្មោះព្រឿងប្រានសុកពិសីជាស៊ីថានិងសេងសំអឿនតំណាងប្រជាពលរដ្ឋមានទំនាស់ដីធ្លីនៅភូមិដេជោពងរកឃុំដេជោអភិវឌ្ឍលោកអៀមសុខលថ្លែងថាការចាប់ខ្លួនពលរដ្ឋទាំងនេះជាពិសេសគឺការចាប់ខ្លួនលោកសេងសំអឿនតែម្ដងគឺជារឿងអយុត្តិធម៌ពីព្រោះថាលោកសេងសំអឿនមិនបានប្រាអំពើហិង្សាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដោយការចាប់ប្រកាន់របស់អាជ្ញាធរនិងក្រុមហ៊ុននោះទេលោកយល់ឃើញថាការចាប់ខ្លួននេះគឺប្រហែលមកពីលោកសេងសំអឿនធ្លាប់បានចេញមុខតវ៉ារឿងដីធ្លីនៅភូមិដេជោពងរកដូច្នេះហើយទើបលោកត្រូវបានគេដៅថាជាបុគ្គលដែលត្រូវចាប់ខ្លួន
អ្នកដឹកនាំខាងដើមនឹងមិនយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិដែលចូលពង្រកគុំដែលចូលអភិវឌ្ឍក៏អត់ទទួលស្គាល់ដែលប្រជាពលរដ្ឋរស់នៅក្នុងភូមិអញ្ចឹងមានខ្ញុំមានផ្សេងសពឿនមានកាក់ផ្សេងនេះឡើងប្រឆាំងទៅគេរៀបពណ៌ទៅជាគណៈប្រឆាំងហើយចៃដន្យឯគេកើតរឿងនៅក្នុងក្រុមហ៊ុនច័ន្ទសុធានេះគេមានវាយសន្តិសុខគេមានវាយឡានមន្ត្រីពាក់ព័ន្ធនៅក្នុងរឿងហ្នឹងគេយកឈ្មោះផ្សេងសពឿនកាក់ផ្សេងអៀមសំខល់ហ្នឹងថាតវៃឡានគេហ្នឹងអនុប្រធានភូមិតេជោពង្រកឃុំតេជោអភិវឌ្ឍលោកអ្នកឆ្លូនក៏បានអះអាងដែរថាការចាប់ខ្លួនលោកសេងសំអឿនគឺជាការចាប់ខ្លួនដោយបង្ខំនិងមិនត្រឹមត្រូវពីព្រោះថាលោកមិនបានប្រព្រឹត្តកំហុសអ្វីឡើយអាជ្ញាធរមូលដ្ឋានរូបនេះទទូចឲ្យអាជ្ញាធរដោះលែងលោកសេងសំអឿនមកវិញដើម្បីផ្ដល់យុត្តិធម៌ដល់ពលរដ្ឋរូបនេះពាក់ព័ន្ធនឹងការចាប់ខ្លួនប្រជាពលរដ្ឋគឺជាការចាប់ខ្លួនដោយបង្ខំមិនមានឯកសារពាក់ព័ន្ធខ្ញុំសូមអំពាវនាវដល់អង្គចៅក្រមបរិយាចអាជ្ញាកលាបញ្ជីព្រមទាំងក្រសួងពាក់ព័ន្ធសូមមេត្តាពិនិត្យនិងពិចារណាហើយបើកអង្គសវនាការមេត្តាត្រួតពិនិត្យលើសំណុំបែបបទឲ្យបានជាក់លាក់ប្រសិនបើបុគ្គលម្នាក់មិនប្រព្រឹត្តតែចាប់គ្នាយកទៅដាក់គុកហើយឲ្យគ្នាមានទោសគេចាប់ត្រឹមប្រជាពលរដ្ឋហ្នឹងហើយក្រោយគេចាប់អនុភូមិអ្នកឆ្លូនទៅទៀតនោះចាចំណែកឯករណីទី2គឺអាជ្ញាធរខេត្តកំពតបានចាប់ខ្លួនបរិវត្តម្នាក់ទៀតឈ្មោះអឹងលីក្នុងករណីវិវាទដីធ្លីជាមួយនឹងឈ្មួញដីឈ្មោះអាំផលីននិងហៀងគុន្ធីព្រមទាំងបពួកឈ្មួញដីឈ្មោះអាំផលីននិងហៀងគុន្ធីដែលជាប្តីប្រពន្ធត្រូវបានក្រុមប្រជាពលរដ្ឋនៅភូមិព្រៃពាយឃុំតាពាំងភ្លាំងស្រុកឈូកចោទថាជាអ្នកតែងតែដើរគំរាមកំហែងនិងប្រាំអំពើហិង្សាបង្ខំឲ្យប្រជាពលរដ្ឋចាកចេញពីផ្ទះសម្បែងនិងដីធ្លីរបស់ពួកគាត់ហើយពួកគេក៏ជាអ្នកប្តឹងប្រជាពលរដ្ឋជាច្រើនអ្នកនៅភូមិព្រៃពាវទៅតុលាការផងដែរដោយចាត់ប្រកាន់ថាប្រជាពលរដ្ឋរស់នៅដោយខុសច្បាប់លើដីរបស់ពួកគេចាំមន្ត្រីស៊ើបអង្កេតសមាគមអាត់ហុកលោកហេងព្រះក៏សម្គាល់ថាអាជ្ញាធរអនុវត្តច្បាប់ដោយភាពឆក់ល្វែងពលគឺប្រជាពលរដ្ឋក្រីក្រត្រូវទទួលរងនឹងការចាប់ប្រកាន់ពីបទប្រមាថទៅវិញក្រុមហ៊ុនឯកជននិងអ្នកមានលុយមានអំណាចត្រូវរួចខ្លួនពីការចាប់ប្រកាន់ចំពោះទង្វើហិង្សារបស់ខ្លួនមកលើក្រុមប្រជាពលរដ្ឋលោកក៏បានទំនុំពរដល់អាជ្ញាធរជំនាញថ្នាក់ជាតិឲ្យងាកមកចាប់អារម្មណ៍និងដោះស្រាយបញ្ហាវិវាទដីធ្លីរបស់ប្រជាពលរដ្ឋនៅខេត្តកំពតឲ្យបានចាប់សពគ្រប់ដើម្បីកុំឲ្យជំងឺសង្គមមួយនេះត្រូវអូសបន្លាយតទៅទៀតក្នុងសំណុំរឿងទាំងពីរហ្នឹងគឺប្រហែលមានការប្រើអំពើហិង្សាគ្នាទៅវិញទៅមកប្រទាំងប្រទេសរវាងគ្នានឹងគ្នាប៉ុន្តែអ្វីដែលយើងសង្កេតឃើញជាក់ស្ដែងភាគីអ្នកមាននិងអ្នកមានអំណាចគឺបានរួចខ្លួនអំពីការចោទប្រកាន់នៅសំណុំរឿងព្រំប្រទានតែយើងមើលឃើញប្រជាពលរដ្ឋមានសំណុំរឿងអំពើហិង្សាឬក៏ប្រជាពលរដ្ឋមិនបានប្រព្រឹត្តអំពើហិង្សាអីសោះប៉ុន្តែបានคล้ายទៅជាសំណុំរឿងព្រំប្រទានដែលអ្នកមានប្រាក់និងអ្នកមានអំណាចគឺបានប្រើអធិបុលច្បាប់ដើម្បីធ្វើការចាប់ចងជនរងគ្រោះសង្គមស៊ីវិលចង់ឃើញឲ្យមានការផ្អាកនៅនីតិវិធីសំណុំរឿងព្រំប្រទានជាបណ្ដោះអាសន្នដើម្បីឈានទៅរកការដោះស្រាយសំណុំរឿងរដ្ឋវេនីឲ្យបានចាប់សពគ្រប់ហើយទើបសម្រេចថាតើសំណុំរឿងព្រំប្រទាននោះគួរតែបន្តនីតិវិធីឬក៏តម្កល់អានឹងអាស្រ័យទៅលើភស្តុតាងដែលមានឃុំត្រពាំងភ្លាំងនិងឃុំតេជោអភិវឌ្ឍស្រុកឈូកគឺជាតំបន់ដែលមានទំនាស់ដីធ្លីក្តៅគគុកនិងខ្លាំងជាងគេនៅក្នុងខេត្តកំពតហើយទំនាស់ទាំងនោះសុទ្ធសឹងជាករណីរ៉ាំរ៉ៃដែលអូសបន្លាយពេលជាច្រើនឆ្នាំមកហើយអំពើហិង្សានិងការគំរាមកំហែងតែងតែកើតមានជាញឹកញាប់នៅតំបន់នោះដូចជាការដុតបំផ្លាញផ្ទះសម្បែងការឈូសឆាយបំផ្លាញផលដំណាំការប្រាអំពើហិង្សាលើគ្នាទៅវិញទៅមករវាងប្រជាពលរដ្ឋនិងក្រុមភាគីក្រុមហ៊ុនឬក៏ឈ្មួញដីព្រមទាំងការប្តឹងផ្តល់គ្នាទៅតុលាការជាដើមទំនាស់ដីធ្លីសំខាន់នៅតំបន់នោះរួមមានទំនាស់រវាងប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនWorld Trista Entertainment របស់លោកអុកញ៉ាសូងួនទំនាស់រវាងប្រជាពលរដ្ឋនិងក្រុមហ៊ុន First Bio Tech Agricultural របស់អ្នកត្រីច័ន្ទសុធាដែលជាអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាចាត់ទំនាស់រវាងប្រជាពលរដ្ឋនិងក្រុមហ៊ុន Vertus Green Plantation ឬហៅកាត់ថាក្រុមហ៊ុន VGP របស់អ្នកជំនួយម៉ាឡេស៊ីនិងជាចាងវានកាសែតខ្មែរថែមរបស់លោកធីម៉ូហានហើយនឹងទំនាស់រវាងក្រុមពលរដ្ឋនិងក្រុមយោធា
จากក្រៅពីនេះក៏នៅមានវិវាទដីធ្លីរវាងប្រជាប្រដ្ឋនៅភូមិព្រៃពាយឃុំត្រពាំងផ្លាំងជាមួយនឹងបុគ្គលឈ្មោះអំផាលីននិងហៀងគុន្ធីដែលអ្នកទាំងពីរនេះគឺជាឈ្មោះដីមានលុយនិងមានអំណាចហើយបានឈានទៅដល់ការប្រាអំពើហិង្សាការចាប់បង្ខាំងមនុស្សខុសច្បាប់និងការប្តឹងផ្តល់ទៅតុលាការជាច្រើនករណីផងដែរចាប់នាងខ្ញុំម៉ៅសុធានីប្រធានាធិបតី Washingtonជាបន្តទៅទៀតនេះខ្ញុំបាទសនចាររថាសូមជូនព័ត៌មានបញ្ចប់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កាលពីពេលថ្មីនេះបានដាក់រដ្ឋាភិបាលកម្ពុជាក្នុងបញ្ជីនៃរឿងក្តីចំនួន12ដែលត្រូវពិចារណាស៊ើបអង្កេតមុនគេចំណាត់ការនេះធ្វើឡើងក្រោយពីតុលាការ ICC បានសម្រេចកែប្រែគោលនយោបាយក្នុងការពិនិត្យចំណាត់ថ្នាក់និងអធិភាពនៃរឿងក្តីនៅចំពោះមុខតុលាការអន្តរជាតិនេះដើម្បីពន្លឿនការផ្ដន្ទាទោសជនក្រិតដែលបានប្រព្រឹត្តអក្រិតកម្មប្រឆាំងមនុស្សជាតិនិងបទក្រិតធ្ងន់ធ្ងរដទៃទៀតមេធាវីជនជាតិអាមេរិកលោក Morton Sklar បានប្រាប់អាស៊ីសេរីកាលពីថ្ងៃប្រហោះទី11ម្សិលមិញថាចំណាត់ការក្នុងរឿងក្តីដែលលោកនិងលោកមេធាវីជនជាតិអង់គ្លេសលោក Richard Roger រួមទាំងពលរដ្ឋខ្មែរទូទៅកំពុងរងចាំយុត្តិធម៌នោះកាន់តែលេចរូបរាងច្បាស់ហើយតុលាការកំពូលបានទទួលយកបណ្ដឹងសារទុករបស់មេធាវីការពារក្តីឲ្យអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីនៅសប្តាហ៍នេះលោកកាវ៉ានីមេធាវីការពារក្តីឲ្យលោកអ៊ុនឈិននិងលោកយាងសុធារិនបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃប្រហោះទី11ខែមករាថាលោកនឹងដាក់ពាក្យការពារក្តីក្នុងសំណុំរឿងនេះនៅតុលាការកំពូលនៅពេលខាងមុខព្រមទាំងដាក់សារណាការពារកូនក្តីទាំងពីររបស់លោកផងដែរកាលពីថ្ងៃទី4ខែមករាលោកកាវ៉ានីបានដាក់ពាក្យប្តឹងសារទុកប្រឆាំងទៅនឹងសាធិការរបស់សាលាតូដោយសំណូមពរឲ្យតុលាការកំពូលសម្រេចទាត់ចោលសាធិការសាលាតូនិងសម្រេចដោះលែងកូនក្តីទាំងពីររបស់លោកឲ្យមានសេរីភាពឡើងវិញលោកមេធាវីបញ្ជាក់ថាមូលហេតុដែលលោកប្តឹងសារទុកនេះដោយសារតែសេចក្តីសម្រេចរបស់សាលាតូផ្ដល់ភាពអយុត្តិធម៌បំផុតសម្រាប់កូនក្តីទាំងពីររបស់លោកដែលលោកមិនអាចទទួលយកបានឡើយអ្នកច្បាប់ជាតិនិងអន្តរជាតិអះអាងថាការចាប់ប្រកាន់ការឃុំខ្លួនអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីជាការចាប់ប្រកាន់គ្មានមូលដ្ឋាននិងអយុត្តិធម៌លោកសំរស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី11ខែមករាមិនបានចូលខ្លួនទៅបំភ្លឺនៅតុលាការទេក្នុងបណ្ដឹងរបស់ប្រមុខកងទ័ពកម្ពុជាមេធាវីការពារក្តីរបស់លោកសំរស៊ីគឺលោកសំសកុងមានប្រសាសន៍ថាដោយសារតែលោកសំរស៊ីកំពុងមានបេសកកម្មនៅប្រទេសបារាំងដូច្នេះកូនក្តីរបស់លោកបានផ្ទេរសិទ្ធិឲ្យលោកចូលខ្លួនឆ្លើយបំភ្លឺជំនួសប៉ុន្តែតុលាការមិនទទួលយកការសុំផ្ទេរសិទ្ធិឲ្យមេធាវីនោះទេព្រោះថានេះជារឿងព្រហ្មទណ្ឌលោកបន្តថាមេធាវីដែលមិនដឹងមានតែវីដេអូឃ្លីបដែលយកចេញពីការថ្លែងរបស់លោកសំរស៊ីតាមបណ្ដាញសង្គមនិងគ្មានភស្តុតាងអ្វីជាដុំកំភួននៅក្នុងការដាក់បន្ទុកមកលើកូនក្តីរបស់លោកនោះទេលោកសំសកុងថ្លែងថាតុលាការគួរពិចារណាលើបណ្ដឹងបែបនេះលោកនាងកញ្ញាអ្នកស្ដាប់ទស្សនិកមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទសនចាររថាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m និង 15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 9325 kHz ស្មើនឹងកម្ពស់ 32m និង 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/ ខ្មែរក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់លោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa cambodia និង YouTube www.youtube.com/rfa
youtube.com/RFA Khmer Video សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា